ងក្មេងមកឆោឲ្យត្រៀបត្រាលើមានលោកតាមកលេងត្រងអើយក្មេងក្មេងមកឆោឲ្យត្រៀបត្រាលើលោកតាមកលេងត្រខ្ញុំនេមទុំឲ្យនិយាយមិនប្រូសូមញាតកំជោស្ដាប់កំសាននៅអាយអូអាយហៃយូអើយស្រស់ភូមិផានថ្ងៃនេះជួបឯកល្យានចង់ច្រៀងឲ្យមិនមែនបើកឡានច្រៀងជូនភូមិឋាននៅលើគោកបាត់នេះងាយគឺបាត់អាយ៉ៃបាត់មិនរញ៉េរញ៉ៃណាបើប៉ុន្លកបានជួបហើយគ្មានមនុស្សក៏គោកមានតែអង្គម្នាក់មកស្ដាប់កំសាន្តកែអើយអើយកែអើយក្មួយសង្ហាក្មួយភូមិផានអើយភូមិផានទៀត